នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបាននិដឹងក្នុងសប្តាហ៍នេះថាលោកចង់ឃើញការពន្យារការកាត់ជំរះក្តីក្តាមស្ត្រីដែលជាប់ពន្ធនាគារឲ្យបានឆាប់តាមតែអាចធ្វើទៅបានដោយលោកថាការកាត់ក្តីនោះអាចធ្វើនៅសន្តិការលោកបានថ្លែងអំពីបំណងនេះរបស់លោកលើទំព័រ Facebook ផ្លូវការរបស់លោកថ្លែងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំមួយរបស់ក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីលោកហ៊ុនសែនដែលគ្រប់គ្រងប្រទេសជាង3ទសវត្សរ៍មកនោះបានជំរុញឲ្យក្រុមប្រឹក្សាជាតិដើម្បីស្ត្រីនិងក្រសួងកិច្ចការនារីត្រូវបន្តនៅកិច្ចសហការបន្ថែមទៀតជាមួយក្រសួងមហាផ្ទៃក្នុងការតាមដានរឿងស្ត្រីដែលជាតណ្ឌិតឬជាពិរុទ្ធជនដើម្បីធ្វើយ៉ាងណាពន្យារការងារកាត់ក្តីឲ្យឆាប់លោកនាយករដ្ឋមន្ត្រីក៏ស្នើឲ្យមានការស្វែងរកមេធាវីសម្រាប់ការពារស្ត្រីដែលជាប្រតិជននោះផងដែរទំព័រ Facebook របស់លោកហ៊ុនសែនបានសរសេរក្នុងន័យដើមថាសម្ដេចនាយកជោសូមឲ្យក្រសួងយុតិធធម៌ត្រូវពន្យារការងារនេះដែលបច្ចុប្បន្ននេះឮថាមានជាង 20,000 សំណុំរឿងដែលមិនទាន់បានកាត់ក្តីដូច្នេះត្រូវពន្យារសំណុំរឿងនេះឲ្យបានឆាប់ហើយបើខ្វះសាលសវនាការកាត់ក្តីសម្ដេចនាយកជោបានមានប្រសាសន៍បញ្ជាក់ថាអាចជួលសន្តាគារកាត់ក្តីតែម្ដងទៅលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌មានប្រសាសន៍ប្រាប់ VOA នៅថ្ងៃអង្គារនេះថាការដោះស្រាយក្តីស្ត្រីដែលជាប់ឃុំបានធ្វើឡើងជាបន្តបន្ទាប់គិតចាប់តាំងពីឆ្នាំមុនលោកថាក្រសួងយុតិធម៌នឹងពិចារណាលើនីតិវិធីកាត់ក្តីនៅក្រៅសាលសវនាការនោះដែលលោកអះអាងថាអាចធ្វើទៅបានអញ្ចឹងការជួលកន្លែងផ្សេងដើម្បីបើកសវនាការគឺជាមធ្យោបាយមួយល្អដែលយើងអាចធ្វើការពិចារណាបានដែរហើយវាអត់ប៉ះពាល់ដល់នីតិវិធីនិងគោលការណ៍ច្បាប់អីនោះទេគឺច្បាប់អនុញ្ញាតឲ្យយើងអាចប្រើប្រាស់ទីតាំងផ្សេងដើម្បីបើកសវនាការបានប្រសិនបើនៅសាលាដំបងឬក៏នៅតាមតុលាការហ្នឹងវាមានចំនួនកំណត់មិនគ្រប់គ្រាន់បាទបើតាមសេចក្តីថ្លែងការណ៍មួយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូចេញផ្សាយនៅថ្ងៃអង្គារនេះបច្ចុប្បន្ននេះមានកុមារចំនួន103នាក់និងស្ត្រីមានផ្ទៃពោះចំនួន43នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារចំនួន18ដែលអង្គការលីកាដូបានធ្វើការឃ្លាំមើលហើយតួលេខនេះកើនឡើងស្ទើរតែ2ដងគិតចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2017មកអង្គការលីកាដូបានដឹងថាមណ្ឌលអប់រំកែប្រែទី2ជាពន្ធនាគារតែមួយគត់នៅកម្ពុជាដែលសាងសង់ឡើងសម្រាប់ដាក់អ្នកទោសជាស្ត្រីនិងកុមារនឹងអាចផ្ទុកអ្នកជាប់ឃុំជាផ្លូវការត្រឹមតែ350អ្នកប៉ុណ្ណោះប៉ុន្តែបច្ចុប្បន្ននេះមានអ្នកជាប់ឃុំក្នុងពន្ធនាគារនេះរហូតដល់1850អ្នកលោកអំសំអាតនាយករងកម្មវិធីឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូយល់ថាការបើកសវនាការក្រៅពីបន្ទប់តុលាការដើម្បីជំរះក្តីស្ត្រីដែលជាប់ឃុំនោះគឺអាចធ្វើទៅបានដោយគ្មានបញ្ហាអ្វីនោះទេក៏ប៉ុន្តែលោកថាមន្ត្រីពាក់ព័ន្ធត្រូវមានឆន្ទៈពិតប្រាកដដើម្បីពន្យារការដោះស្រាយសំណុំរឿងស្ត្រីទាំងនោះព្រោះការស្នើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកើតមានឡើងក្រោយពីពិនិត្យឃើញភាពជាប់គាំងនៃនីតិវិធីដោះស្រាយក្តីស្ត្រីដែលកំពុងជាប់ឃុំក្នុងបន្ទប់ពន្ធនាគារដែលនៅមានសភាពចង្អៀតណែនតាន់តាប់នោះបើសិនជាយើងមានឆន្ទៈប្រតិបត្តិក្នុងការពន្យារខ្ញុំគិតថាអាចនឹងចប់ហើយព្រោះឆ្នាំនឹងច្រើនហើយបើសិនជាសង្គមស៊ីវិលយើងចង់ឲ្យបានមុនថ្ងៃ8មីនានេះផងប៉ុន្តែគាត់ថាហ្នឹងវាទៅតាមពិធីដែលតាមមើលឃើញភាពស្គាំងហ្នឹងហើយបានប្រមុខរដ្ឋរដ្ឋាភិបាលថាបើខ្វះអាចនឹងជួលបន្ទប់សាគីដើម្បីធ្វើចំណុចសម្រាប់ទៀតណា
បន្ថែមលើនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ឲ្យក្រសួងកាងារតាមដានពលករនីដែលបានទៅធ្វើកាងារនៅក្រៅប្រទេសដោយត្រូវយកចិត្តទុកដាក់ទៅលើសវត្ថភាពរបស់ពួកគេនឹងការពារការរំលោភបំពានផ្សេងៗជាផ្នែកមួយនៃការជួយបន្ធូរបន្ថយបន្ទុកជួលមេធាវីដើម្បីតស៊ូក្តីរបស់ស្ត្រីក្រីក្រនោះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនកាលពីខែកុម្ភៈឆ្នាំ2019បានប្រកាសដាក់ថវិកាផ្ទាល់ខ្លួនរបស់លោកចំនួន $500,000 សហរដ្ឋអាមេរិកដើម្បីបង្កើតក្រុមមេធាវីមួយមានសមាជិកប្រមាណ50នាក់ដើម្បីផ្តល់សេវាច្បាប់ដល់ស្ត្រីក្រីក្រនៅក្នុងប្រទេសរាជការពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA